បងប្អូនមកថតលេងឃើញទេសភាពភ្នំពេលល្ងាចឡើងឃើញទេសភាពថ្ងៃរៀបលិចបាទទេសភាពស្អាតបងប្អូនអើយនេះភ្នំដែលខ្ញុំបោះតាំងពីមុនបងប្អូនអរគ្នាបាទហើយទឹកនេះទឹកទឹកឡើងវិញហើយដោយសារកន្លែងនេះកន្លែងស្តុបទឹកបងប្អូនអញ្ចឹងទឹកវាហូរមកពីនោះហូរមកពីខាងនោះចូលក្នុងនឹងហើយបានហូរហូរពីនឹងទៅទៅខាងបឹងពោកបែកនៅខាងនោះវិញបាទបាទទីតាំងស្អាតបងប្អូនអរគ្នាអានេះកម្រងបាទឬដាក់លូថាថាចាក់ផ្លូវបាទលើអត់ទាន់បានចាក់ទេប្រហែលជាអឺខែប្រាំងឆ្នាំក្រោយបាទបានចាក់ផ្លូវហើយចាក់ដីលើនេះខ្ពស់ដាំដើមឈើបងប្អូនដាំដើមឈើឲ្យបានច្រើនមួយជួរនេះដាំដើមឈើឲ្យធំធំដោយសារខាងនេះថ្ងៃវាបើកមកខ្លាំងបាទអញ្ចឹងដាក់ដាំដើមឈើខាងនេះឲ្យរៀងច្រើនបន្តិចបាទហើយខាងនេះដាំដើមឈើដែរស៊ីមាត់ទឹកហ្នឹងប្រហែលជាអាចដាំដើមដូងបងប្អូនគ្នាអញ្ចឹងកន្លែងនេះដាក់លូហើយចាក់ដីបងប្អូនលូប្រើ6កង់ស្មើ6ម៉ែត្រលូហើយចាក់ដីដល់នេះទេសភាពស្អាតបងប្អូនគ្នាស្អាតខែនេះស្អាតមែនតើនេះផ្ទះភូមិគ្រឹះរបស់គេនៅចិត្តនឹងដែរបងប្អូននេះបើសិនខ្ញុំរៀបចំហើយបងប្អូនអាចមកលេងបានណាមកលេងហូបអីហូបអីនៅនេះបានបាទខ្ញុំចាក់ដីឲ្យខ្ពស់បងប្អូនខ្ញុំគិតថាចាក់ឲ្យខ្ពស់រៀងខ្ពស់កម្ពស់ខ្នល់បាទហើយរៀបចំកន្លែងឲ្យស្អាតដល់បងប្អូនមកថតលេងឃើញទេសភាពភ្នំពេលល្ងាចឡើងឃើញទេសភាពថ្ងៃរៀបលិចបាទស្អាតណាបងប្អូនគ្នាចាំតាមដានណាតិចទៀតខ្ញុំចេញវីដេអូដើបដើបដើបតតែធ្វើរួចបងប្អូនគ្នាបាទស្អាតបងប្អូនគ្នាទេសភាពអូស្អាតណាស់អែមកហើយទឹកនេះដល់ពេលយូរទៅថ្លាបងប្អូនគ្នាថ្លាវែងហ្មងអានេះបើសិនជាយើងធ្វើស្ពានបងប្អូនគ្នាលេបថាស្ពានឡើងទៅឈរលេងលើនោះឬមួយក៏អាចធ្វើជាអឺសយ៉ាបតទៅលើទឹកបាទសយ៉ាបតទៅលើទឹកហើយយើងធ្វើកន្លែងឈរលេងប្រកាន់ដៃនៅមាត់ទឹកហ្នឹងអែមណាបាទអែមមែនតើណាហើយយើងយើងធ្វើកន្លែងថតពីនោះមកថតឲ្យឃើញភ្នំបាទឲ្យឃើញភ្នំឃើញទឹកអូស្អាតមែនតើទីតាំងនេះគឺខ្ញុំស្រឡាញ់ខ្លាំងមែនតើបាទដីនេះខ្ញុំស្រឡាញ់ខ្លាំងណារៀបថាវាជាទីតាំងមួយដែលយើងពេញចិត្តហ្នឹងបងប្អូនគ្នាបាទស្អាតបងប្អូនស្អាតមែនដីនេះថាដីវារៀងកវាច់កវៀនបន្តិចបងប្អូនដោយសារវានេះបោះចំណីចំណីបន្លាយរបស់រដ្ឋណាបាទចំណីបន្លាយរបស់រដ្ឋដីយើងទៅនេះមកមិនបាទនោះខាងរដ្ឋដែរអញ្ចឹងចាំមើលវីដេអូក្រោយៗទៀតខ្ញុំថតឲ្យបងប្អូនមើលទៀតអរគុណជម្រាបលាbye bye.